អឺទៅស្រាប់ខ្ញុំតាំងពីប្រកួតហ្នឹងគឺមានផលបាក់ច្រើនហ្មងទាំងការបកហាត់ការស្រកឡូនិងប្រកួតបងវាពិបាកហើយណាមួយខ្ញុំមានបញ្ហារបួសចឹងការបកហាត់វាសូវបានពេញល្អហើយស្រកឡូច្រើនខ្លោកឡូស្រកឡូច្រើនធ្វើឲ្យមានបញ្ហាដូចយើទៅការប្រកួតវាអត់សូវមានកម្លាំងហ្នឹងវាអត់សូវមានកម្លាំងពេញគ្រប់គ្រាន់ដល់ចឹងយើងពីប្រកួតមុនយើងធ្វើបានទៅព្រោះវិញនៅវាដាច់គាត់ទៅតាមគាត់ចុះប្រាប់ការប្រកួតប្រៃព្រមនេះការទីខ្លួនយើងមិនធ្វើឲ្យល្អជាងទីប្រកួតមុនឬក៏យ៉ាងណាអឺសម្រាប់ការធៀបខ្លួនតែហ្នឹងគឺព្យាយាមធ្វើបានល្អជាងមុនបងយើងព្យាយាមបកខាត់ឲ្យល្អជាងមុនអាចបង្ហាញពីសម្រាប់ក្រុមការត្រៀមខ្លួនប្រឹងសម្រាប់ទីមួយដែរសម្រាប់ការត្រៀមខ្លួននៅវគ្គអាចគាត់ទៅជាកីឡាករថ្មីនៅការតាមខ្លួនវគ្គហ្នឹងគឺជាមធ្វើបានល្អគឺបើហាត់ទៅតាមសិទ្ធិទេដែលគ្រូដាក់ឲ្យហាត់មិនហាត់មិនគឺយើងព្យាយាមហាត់តាមហ្នឹងហើយនឹងព្យាយាមស្រកឡោដាដាដើម្បីឲ្យត្រូវឲ្យគ្រប់គីឡូបងជាបញ្ហាឬរឿងគីឡូឬសម្រាប់អីយ៉ាងមិនអីវាវាទៅយើងស្រកបានតែក៏ជាបញ្ហាមិនដែរព្រោះយើងការស្រកខ្លាំងពេកគឺអត់មានកម្លាំងវាយបាទអញ្ចឹងអាទឹកនោះប៊ីកហើយប៊ីកអាការប្រកួតដាច់ប្រកបប៊ីកអញ្ចឹងសម្រាប់ការប្រកួតនៅវគ្គប្រកបនេះរឿងគីឡូរឿងអីដូចថាអូខេស្នាប់គីឡូគឺអត់តនមានថាបានហ៎តែឥឡូវព្យាយាមស្រកដាល់ដាល់គឺសង្ឃឹមថានឹងស្រកបានទៅតាមការកំណត់របស់សហព័ន្ធអឺចុះលោកនេះការប្រឹងវត្តពីនេះយើងប្រឹងលើកបាយដើម្បីជួបប៉ះដៃគូរបស់យើងនេះទៅយើងដៃគូគឺការពុតប្រភេទរបស់ដៃគូរបស់យើងអឺសម្រាប់ដៃគូគាត់គឺខំឃើញក្បាច់គាត់ហ្មងគឺគាត់ឡកែងឲ្យគង់តាត់ហើយកៅហាត់គឺបើហាត់តាមហ្នឹងហ្មងបាទគឺជាបတ်បាំងតាមផ្សេងគេដែរគ្រូដាឲ្យសម្រាប់យើងកន្លងមកដៃគាត់ប៉ះជួបបាយជាមួយខ្លាំងហ្នឹងហើយគឺអឺប៉ះមកហ្មងត្រង់គឺចាញ់គាត់ម្ដងឲ្យបងចាញ់គាត់ម្ដងឲ្យបាទអឺចឹងយើងបានស្គាល់ពីច្បាប់ចឹងលើនេះយើងត្រូវការឲ្យមានការពុះទុកបន្ថែមជាប្រសុំដល់ពីគេឬក៏យើងស្គាល់ពីច្បាប់អឺសម្រាប់ការស្គាល់គេគឺវាស្គាល់អាច 70% បងតែវាត្រូវការស្ទីបតុងច្រើនហើយបងវៃយើងអាចចូលទៅវាយយកវាយយកបានបងវៃយើងកម្លាំងយើងអត់ទៅពេញយើងគឺគាត់ផ្សេងទេច្រើនហ្នឹងក៏ឡងមកយើងដឹងថាយើងគាត់ចាញ់កំហុសដឹងថាចាញ់លើអីគេនេះកាលហ្នឹងគឺចាញ់ភ្លាត់ហ្នឹងគឺអត់វាអត់ទាន់បានអត់ដឹងអត់ដឹងចាញ់ទេនេះខ្លួនហ្នឹងគឺចាញ់ភ្លាត់តាំងពីយើងអត់បានប្រយ័ត្នបាទអឺអញ្ចឹងលំមុនយើងចាញ់មិនដោយសារតែតែដោយសារពួកអញ្ចឹងយើងសម្រាប់ការពួកនេះយើងគួរថាយ៉ាងមិនដែរគួរថាសម្រាប់ការពួកដូចក្រនហ្នឹងគឺវាកែជាការប្រកួតសំខាន់ហ្មងខ្ញុំថាវាការប្រកួតហ្នឹងខ្ញុំនឹងសឹកចង់ធ្វើបានល្អខ្ញុំថាវានឹងល្អមិនខ្លត់ដូចលើមុនទេហ្នឹងតាំងចិត្តដូចជាបដិញ្ញាយ៉ាងមិនដែរមិនវាបដិក្រនេះសម្រាប់ការតាំងចិត្តអឺអញ្ចឹងយើងនឹងបញ្ញាធ្វើឲ្យបានល្អមិនថាការពួតនឹងយ៉ាងណាបងគឺជាធ្វើបានល្អផុតតាមឲ្យធ្វើបានដើម្បីជ័យណាស់ហើយយើងជឿជាក់នឹងការព្រៀងខ្លួនរបស់យើងប្រហែលជាល្អដែរគេក៏មកអត់ការព្រៀងនឹងមិនបាយគេហើយអង្គការជឿជាក់50 50ហ្មងខាងជាក់ស្ដែងលើសមានហ្នឹង